ព័ន្ធទៅនឹងសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមស្តីពីស្ថានភាពធាតុអាកាសដោយព្រះរាជាណាចក្រកម្ពុជាចាប់ពីថ្ងៃទី3ដល់ថ្ងៃទី9ខែឧសភាឆ្នាំ2023អាចនឹងមានភ្លៀងធ្លាក់លាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ចាប់ពីថ្ងៃទី3ដល់ថ្ងៃទី9ខែឧសភាឆ្នាំ2023ព្រះរាជាណាចក្រកម្ពុជាអាចនឹងមានភ្លៀងធ្លាក់លាយឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់នេះបញ្ជាក់តាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមដែលបានចេញផ្សាយនៅព្រឹកថ្ងៃទី2ខែឧសភាឆ្នាំ2023នៅលើសេចក្តីជូនដំណឹងនេះក្រសួងបានបញ្ជាក់ថាចាប់ពីថ្ងៃទី3ដល់ថ្ងៃទី7ខែឧសភាទទួលឥទ្ធិពលខ្សោយពីត្រនុងសុពាតខ្ពស់ចិនបន្តពីថ្ងៃទី8ខែឧសភាទទួលឥទ្ធិពលខ្សោយពីជ្រលងសុពាតទាបឥណ្ឌានិងខ្យល់មូសុងនិរដីលក្ខណៈបែបនេះនឹងធ្វើឲ្យតំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី25ទៅ27អង្សាសេសីតុណ្ហភាពអតិបរមាមានពី37ទៅ39អង្សាសេចាប់ពីថ្ងៃទី3ដល់ថ្ងៃទី7ខែឧសភាស្ថានភាពភ្លៀងធ្លាក់ដោយផ្នែកក្នុងបរិមាណពីខ្សោយទៅតិចតួចលីឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់បន្តពីថ្ងៃទី8ខែឧសភាស្ថានភាពភ្លៀងនឹងមានការកើនឡើងរីប៉ាយក្នុងបរិមាណពីតិចទៅបង្គួរលីឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ចំណែកឯតំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមាមានពី25ទៅ27អង្សាសេសីតុណ្ហភាពអតិបរមាមានពី36ទៅ38អង្សាសេចាប់ពីថ្ងៃទី3ដល់ថ្ងៃទី7ខែឧសភាស្ថានភាពភ្លៀងធ្លាក់ដោយផ្នែកក្នុងបរិមាណពីខ្សោយទៅមធ្យមលីឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់បន្តពីថ្ងៃទី8ខែឧសភាស្ថានភាពភ្លៀងនឹងមានការកើនឡើងរាយប៉ាយក្នុងបរិមាណពីតិចទៅបង្គួរលីឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់រីឯតំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី25ទៅ27អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ទៅ34អង្សាសេចាប់ពីថ្ងៃទី3ដល់ថ្ងៃទី7ខែឧសភាស្ថានភាពភ្លៀងធ្លាក់ក្នុងបរិមាណពីខ្សោយទៅមធ្យមលីឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់បន្តពីថ្ងៃទី8ខែឧសភាស្ថានភាពភ្លៀងនឹងមានការកើនឡើងក្នុងបរិមាណពីតិចទៅបង្គួរលីឡំទៅដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់បន្ថែមពីលើនេះក្រសួងធនធានទឹកនិងឧតុនិយមក៏បានអំពាវនាវឲ្យសាធារណជនបង្កើនការប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិដែលអាចកើតមានឡើងជាយថាហេតុ។